បាទសូមជម្រាបសួរនិងសួស្តីអ្នកទាំងអស់គ្នាអញ្ចឹងយើងត្រឡប់មកជួបគ្នាម្ដងទៀតហើយថ្ងៃនេះគឺយើងនឹងសិក្សាមេរៀនទី2 Okay Unit 2 Who is responsible អញ្ចឹងនៅក្នុង chapter 5របស់យើងដដែលទេគឺ natural disaster ឥឡូវយើងទៅមើលពាក្យពិបាកមួយចំនួនសិនទៅបាទមុននឹងយើងទៅនិយាយគ្នានៅក្នុងមេរៀនអញ្ចឹងបាទពាក្យរបស់យើងដំបូងគឺយើងអានថា defeat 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 Okay defeat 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 បាទគឺយើងសង្កត់នៅខាងក្រោយណាបាទគឺជាងខាងក្រោយ defeat មានន័យថាម៉េចមានន័យថា to win against someone in a fight war or competition បាទអញ្ចឹងមានន័យថាយកឈ្នះអាណាយកឈ្នះនរណាម្នាក់នៅក្នុងការប្រកួតបាទនៅក្នុងសង្គ្រាមឬក៏ការប្រកួតប្រជែងអីជាដើមអញ្ចឹង defeat គឺយើងអាចបកថាយកឈ្នះយកឈ្នះឥឡូវយើងមើលទៅហោ They defeated the Italian team and reached the final គេថាពួកគេបានយកឈ្នះបាទក្រុមអ៊ីតាលីហើយក៏បានឈានទៅដល់វគ្គផ្ដាច់ព្រាត់អានឹងអាចថាកីឡាបាល់ទាត់អីចឹងណាបាទអញ្ចឹងមានអញ្ចឹង defeat យកឈ្នះOkay next one អានថា explore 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 Okay យ៉ាងអាន explore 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 អញ្ចឹងកន្លែងហ្នឹងបាទគឺយើងតែងឃើញអក្សរ e ហើយអក្សរ x អញ្ចឹងអក្សរ e x ហ្នឹងជួនកាលបាទគឺយើងអាន x ជួនកាលយើងអាន x ណាបាទគឺអត់ទៀងទេបាទអញ្ចឹងក្នុងនេះគឺយើងអាន x ណា explore explore to search and discover about something ភាសាខ្មែរយើងមានន័យថាស្វែងរកឬក៏រកឃើញអីមួយបាទស្វែងរកបាទឬក៏រក explore the best way to explore the countryside is on foot យើងបកថាម៉េចបាទមធ្យោបាយដែលល្អដើម្បីទៅមើលកន្លែងទីជនបទអីចឹងណា explore បាទយើងទៅរកយើងទៅមើលយើងទៅអីចឹងណាបាទនៅតាមទីជនបទគឺបាទយើងត្រូវដើរណាដើរគឺយើងអាចមើលបានច្រើនគេចង់មានន័យចឹងណាOkay next one យើងអានថា factor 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 អង់គ្លេសគេអាន factor ដល់ពេលបែបអាមេរិកកាំង factor factorមានន័យថាម៉េច a fact or situation that influences the result of something ចឹងគេថាការពិតអីមួយឬក៏ស្ថានភាពអីមួយដែលវាមានឥទ្ធិពលទៅលើលទ្ធផលនៃអីមួយYeah Example, people voting habits are influenced by political, social, and economic factors. គេថាទម្លាប់នៃការបោះឆ្នោតរបស់ប្រជាជនហ្នឹងគឺត្រូវបានទទួលរងឥទ្ធិពលបាទដោយកត្តានេះបកប្រទេសមកបាទកត្តាអីគេបាទកត្តាសេដ្ឋកិច្ចកត្តាសង្គមនិងកត្តានយោបាយអានេះ political, social and economic បាទអញ្ចឹងគេហៅកត្តា Next oneយ៉ាងហ៎ forestry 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 Right forestry or forestry បាទធ្វើម៉េចគឺយើងសង្កត់នៅខាងដើមហើយអាកណ្ដាលគឺយើងអត់សូវសង្កត់ទេតាមបែបអាមេរិកយើងមានជាសម្ដី schwa នៅហ្នឹងណាបាទ forestry មានន័យថាម៉េច the science of planting and taking care of large areas of trees អញ្ចឹងហ្នឹងគេថាជាការដាំបាទឬក៏ការមើលថែរក្សាព្រៃឈើការដាំដើមឈើឬក៏ការមើលថែព្រៃឈើបាទដែលមានចំនួនធំណា large បាទឥឡូវយើងមើលទៅហោ He studied forestry at Colorado State University បាទអញ្ចឹងគាត់រៀនផ្នែកបាទគេហៅថាបើខ្មែរគេហៅថារុក្ខប្រមាញ់ណាបាទគឺ forestry គឺតាបែបអីគេគេហៅថាព្រៃឈើអីហ្នឹងឯងការដាំដើមឈើការមើលថែសាងព្រៃឈើអីហ្នឹងឯងគឺបាទណែបាទគាត់សិក្សា forestry នៅបាទសាកលវិទ្យាល័យ Colorado State University Next one យើងមាន10ពាក្យដែរណាបាទអញ្ចឹងយើងដល់ពាក្យទី5ហើយយើងអានថា ignorance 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 Yeah ignorance អាហ្នឹងក៏យើងសង្កត់នៅខាងមុខដែរ ignorance បាទអញ្ចឹងកុំភ្លេចបន្តិចហ្នឹងផងពីព្រោះអក្សរ C កន្លែងហ្នឹងគឺសំឡេងរបស់អក្សរ C ហ្នឹងគឺ
ដូចអក្សរ S អញ្ចឹងនេះឃើញបាទអញ្ចឹងនៅពេលដែលយើងអានម្នាក់ឯងអញ្ចឹងបាទអញ្ចឹងកុំភ្លេចបាទ ignorance បាទរៀនបញ្ចេញក្រោយៗអញ្ចឹងផងអញ្ចឹងមានន័យថា ignorant lack of knowledge okay lack of knowledge understanding or information about something បាទបានន័យថាខ្វះការយល់ដឹងឬខ្វះចំណេះដឹងតាក់ទងព័ត៌មានអីមួយណាបាទ ignorant បានន័យថាបាទជាការខ្វះបាទខ្វះខាតបាទឬក៏ការមិនមានចំណេះដឹងឬក៏មិនយល់អីមួយអញ្ចឹងណាគេថាម៉េចឧទាហរណ៍ public ignorance about the disease is still a cause for concern បាទអញ្ចឹងគេថា public ignorance ហ្នឹងគឺបានន័យថាការមិនអើពើបាទយើងនិយាយឲ្យនេះទៅបាទការមិនអើពើរបស់សាធារណជនបាទឬក៏ការមិនដឹងបាទនៃសាធារណជនអំពីជំងឺហ្នឹងគឺវានៅតែជាបាទការព្រួយបារម្ភណាបាទវាជាកត្តាដែលបណ្ដាលឲ្យមានការព្រួយបារម្ភណាបាទព្រោះដូចជំងឺ Covid អញ្ចឹងបើសិនជាយើងដឹងទាំងអស់គ្នាអាហ្នឹងវាមិនសូវបញ្ហាបាទអញ្ចឹងបើសិនតែយើងដឹងហើយឬក៏យើងមិនដឹងខ្វះព័ត៌មានបាទអីគឺពិបាកអញ្ចឹងណាបាទចង់មានអញ្ចឹង next one យើងអានថា Man-made, man-made. Man-made, man-made. អញ្ចឹងពាក្យនេះគឺមាន stress ដល់ទៅ2ណាបាទគឺអានេះគេហៅ stress ទី2អានេះ stress ទី1អាខាងលើទី1អានេះទី2បាទអញ្ចឹងគេអាន man-made មើលទៅដូចយើង stress ទាំងពីរអញ្ចឹងណាបាទប៉ុន្តែអត់ទេអានេះយើង stress នៅខាងក្រោយខ្លាំងជាងបាទខាងមុខគឺអត់សូវលឺទេបាទគឺលឺដែរគាត់ថាវាលឺខ្សោយជាងអាខាងក្រោយណាបាទ man-made អញ្ចឹង man-made បាទមានន័យថា artificial rather than natural artificial បានន័យថាសិប្បនិម្មិតមិនមែនបង្កើតដោយមនុស្សទេបាទអញ្ចឹងបាទវាគេហៅថាសិប្បនិម្មិតជាងធម្មជាតិបាទអញ្ចឹង man made បានន័យថាជារបស់ដែលផលិតឬក៏បង្កើតដោយមនុស្ស man made គេសំដៅទៅលើមនុស្ស made គឺបង្កើតឬក៏ផលិតបាទស្អីដែលបង្កើតឬក៏បង្កឡើងដោយមនុស្សបាទយើងអាចនិយាយអញ្ចឹងណា It's a man made lake គេហៅថាអីគេវាគឺជាបឹងដែលធ្វើឡើងដោយមនុស្សបាទតែជីកដោយមនុស្សអីចឹងណាបឹងជួនកាលវាកើតខ្លួនឯងជួនកាលបាទមនុស្សយើងអ្នកធ្វើណា next one យើងអានថា Nevertheless, nevertheless. Nevertheless, nevertheless. nevertheless ចឹងអាហ្នឹងក៏មាន stress ដល់ទៅ2ដែរ stress ទី1នៅខាងមុខនេះហើយ stress ទី2នៅកន្លែង less នេះ nevertheless okay nevertheless nevertheless មានន័យថាម៉េច despite okay despite what has just been said or referred to អញ្ចឹងគេថាបាទវាផ្ទុយណា despite what has been said ផ្ទុយនៅអ្វីដែលនិយាយឬក៏អ្វីដែលគេកំពុងតែបាទសំដៅទៅរកហ្នឹងអញ្ចឹង nevertheless យើងអាចបកប្រែថាបាទប៉ុន្តែបាទនៅតែណាប៉ុន្តែនៅតែអូខេឥឡូវយើងអាចមើលឧទាហរណ៍បាទបន្ថែមបាទដើម្បីឲ្យយល់ប៉ុន្តែនៅតែមិន I knew a lot about the subject already but her talk was very interesting nevertheless ថាបាទខ្ញុំដឹងតាក់ទងទៅនឹងប្រធានបទនឹងច្រើនហើយណាច្រើនរួចមកហើយប៉ុន្តែការនិយាយរបស់គាត់មើលទៅគឺបាទនៅតែគួរឲ្យចាប់អារម្មណ៍អូខេបាទគឺប៉ុន្តែនៅតែឃើញបាទ but ប៉ុន្តែបាទការនិយាយរបស់គាត់គឺនៅតែបាទគួរឲ្យចាប់អារម្មណ៍ yeah nevertheless next one យ៉ាងណា Normal, normal, normal ចុះបែបអាមេរិកគេអានមិន Normal, normal, normal. អូខេ normal មិនសូវជាខុសគ្នាហ្មងនេះបើសិនជាយើងផ្ទៀងឲ្យមែនទេគឺខុសគ្នាកន្លែងនេះ r អាមេរិកគេយកអក្សរ r ដល់ពេលបែបអង់គ្លេសគឺគេអត់សូវយកអាសំឡេង r ហ្នឹងទេអញ្ចឹងអត់សូវ color ដូចបាទអាមេរិកនេះអង់គ្លេសបាទ normal មានន័យថាម៉េច ordinary okay ordinary or usual the same as would be expected គេថាម៉េចធម្មតា ordinary ឬក៏ usual បាទ ordinary ឬក៏ usual គឺធម្មតាអញ្ចឹង normal ប្រែធម្មតាបាច់បាទបកទៅទៀតក៏បានដែរគេថាម៉េច It's normal for couples to argue now and then okay It's normal for couples to argue then បាទអញ្ចឹងគេថាវាជារឿងធម្មតាទេបាទសម្រាប់បាទគូស្វាមី
ឆ្លោះគ្នាម្ដងម្កាលហ្នឹងណា argue now and then ហ្នឹងគឺបានន័យថាម្ដងម្កាលហើយគេ sometimes អញ្ចឹង yeah មិនថាបាទមិនទេគឺមិនមែនថាត្រូវគ្នាអីណាល្អល្អិនបាទមួយឆ្នាំ365ថ្ងៃត្រូវគ្នាទាំងបាទ365ថ្ងៃជួនកាលឆ្លោះគ្នារាល់ខែថាបានហើយបាទអាចតាក់ទងទៅនឹងរឿងទំនាស់តូចតាចឬក៏ធំបាទ yeah ទៅតាមនឹងវា normal អានេះគេហៅ normal វាជាធម្មតាទេណាបាទ next one យើងអានថា survive, survive, Survive. Survive. yeah survive or survive គេ survive បាទអញ្ចឹងយើងសង្កត់នៅខាងក្រោយណា survive មានន័យថា to continue to live or exist especially after coming close to dying or being destroyed or after being in a difficult or threatened situation គេថានៅតែមានជីវិតណា continue to live បាទគឺនៅតែរស់រានមានជីវិតបាទជាពិសេសបន្ទាប់ពីបាទចិត្តស្លាប់ហើយណា close to dying បាទគឺចិត្តស្លាប់ហើយឬក៏បាទត្រូវបានគេបំផ្លាញហើយបន្ទាប់ពីបាទមានឋានភាពដែលដ៏លំបាកអីចឹងបាទគម្រាមកំហែងដ៏លំបាកអីចឹងទៅបាទយើងអាចថាសម័យប៉ុលពតអីចឹងយើងដែលយើងតែងស្ដាប់ឮចាស់និយាយបាទសម័យខ្ញុំក៏ខ្ញុំកាត់អត់ទាន់ដែរអញ្ចឹងបាទតែងស្ដាប់ថាបាទអញ្ចឹងអ្នកដែលរស់រានមានជីវិតណាបាទអញ្ចឹងការដែលរស់រានមានជីវិតពីសម័យហ្នឹងមកគឺគេហៅ survive បាទពីព្រោះអីគឺយើងនៅតែមានជីវិតបាទនៅតែមានវត្តមាននៅលើផែនដីហ្នឹងបាទគឺអាហ្នឹងគេហៅថា survive គឺរស់រានមានជីវិតណារស់រានមានជីវិតអញ្ចឹងមានន័យចឹង survive These plants cannot survive in a very cold conditions អញ្ចឹងគេថារុក្ខជាតិនេះគឺมันអាចរស់បានទេបាទនៅក្នុងស្ថានភាពដ៏ត្រជាក់បាទមានរុក្ខជាតិខ្លះក៏រស់នៅតំបន់ត្រជាក់ខ្លះក៏ក្តៅខ្លះក៏បាទត្រូពិកអីចឹងទៅណាបាទអញ្ចឹងអាហ្នឹងគេចង់និយាយថារុក្ខជាតិហ្នឹងគឺរស់អត់បានបាទនៅក្នុងស្ថានភាពត្រជាក់អូខេចុងក្រោយបាទពាក្យចុងក្រោយនៅក្នុងមេរៀនរបស់យើងគឺបាទអានថា enemy, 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 enemy okay enemy គឺយើងសង្កត់នៅខាងមុខ enemy នេះមានន័យថាម៉េច a person who hates or opposes another person and try to harm them or stop them from doing something គេថាមនុស្សណាដែលស្អប់បាទមនុស្សដែលស្អប់ឬក៏បាទជំទាស់នឹងនរណាម្នាក់បាទឬក៏ព្យាយាមបាទញាយីគេបាទព្យាយាមយាយីគេបាទឬក៏បញ្ឈប់គេបាទកុំឲ្យគេធ្វើអីមួយបាទអញ្ចឹងអានឹងគេហៅថា enemy អញ្ចឹង enemy បើសិនតែយើងបកជាភាសាខ្មែរយើងប្រែថាសត្រូវណាសត្រូវគឺអ្នកដែលស្អប់យើងអីចឹងណាបាទអ្នកដែលព្យាយាមយាយីយើងអញ្ចឹងណាបាទenemy he's made a few enemies in this company គាត់បាទបង្កើតសត្រូវពីរនាក់ដែរនៅក្នុងក្រុមហ៊ុននេះ វាអាចថាជារឿងធម្មតាដែរបាទទៅមិនដែល100នាក់បាទត្រូវត្រង់100នាក់ឥឡូវតកតងទៅនឹងពាក្យឃើញថាអស់ហើយឥឡូវយើងទៅមើល content បាទនៅក្នុងសភៅរបស់យើងតែម្ដងណាបាទថាតើនៅក្នុងគេនិយាយពីអីគេ who responsible let's go អូខេអញ្ចឹងឥឡូវយើងមកដល់មេរៀនរបស់យើងគឺ unit 2 who is responsible អញ្ចឹងយើងមានជាផែនទី1បាទផែនទីនោះដូចធំដែរហ្នឹងបាទអញ្ចឹងគេឲ្យយើងនិយាយតាក់ទងទៅនឹងផែនទី talk about the map គឺចូលនិយាយពីផែនទី read the table គេឲ្យអានក្នុងតារាងបាទនេះតារាងយើងមានជាតារាងមួយគឺនេះហើយអីទៀត listen to more information about natural disasters បាទគេឲ្យយើងស្ដាប់អំពី natural disaster Are the statement true or false? If false, give the correct information. បាទបើសិនជាគេឲ្យយើងស្ដាប់ហើយគេឲ្យដាក់ true ឬក៏ false ហើយបើសិនជាព័ត៌មាននឹងខុសគេឲ្យកែទៅបាទជាព័ត៌មានដែលត្រូវវិញកែទៅជាបាទត្រូវវិញ Number 5 Look at the map again. Check how rivers from Nepal flow into Bangladesh. អញ្ចឹងហ្នឹងយើងអាចអានNepal ក៏បានយើងអាចអាន Nepal ក៏បានបាទយើងអាន Nepal បើសិនជាយើងអាន Nepal ជាមួយគេយើងស្អប់បានទេអញ្ចឹងយើងអាន Nepal អានេះគេអានអញ្ចឹងណាបាទអញ្ចឹងសួរថាបាទតើទន្លេហ្នឹងបាទគឺហូរពី Nepal ទៅបង់ក្លាដេសហ្នឹងមិនដែរបាទអញ្ចឹងអាចថាមើលខ្លួនឯងបាទអញ្ចឹង
នេះនេប៉ាល់នេះណាហើយបង់ក្លាដេសនេះណាអញ្ចឹងបាទទន្លេហូរមកមិនអាណាទន្លេនៅណាអីចឹងណាយើងមើលអញ្ចឹងអាចថាមើលដំបូងអញ្ចឹងគឺមើលអត់សូវយល់ទេបាទតោះតែយើងស្ដាប់ហើយយើងយល់ពីអត្ថបទគេនិយាយអីមិនដល់ពេលយើងមកមើលវិញមកបានយើងដឹងថាអូខេបាទវាអញ្ចឹងណាឥឡូវតោះបាទយើងចូលទៅដល់បាទសកម្មភាពរបស់យើងទី1គឺយើងត្រូវស្ដាប់ទៅកាន់ audio ណា listening មួយហើយធ្វើការដាក់ថាត្រូវឬក៏ខុស true or false អញ្ចឹងមុននឹងស្ដាប់ខ្ញុំធ្វើការបកប្រែប្រយោគទាំង5ប្រយោគនឹងឲ្យសិនណាដើម្បីឲ្យយល់គេថាម៉េចទី1 If a disaster is natural people can make it neither better nor worse គេថាបើសិនជាបាទគ្រោះហ្នឹងបាទគ្រោះមហន្តរាយហ្នឹងវាបែបធម្មជាតិទេបាទវាមកពីធម្មជាតិទេអញ្ចឹងយើងអាចធ្វើឲ្យវាបាទធ្ងន់ធ្ងរជាងមុនឬក៏ស្រាលជាងមុនអូខេ neither better or worse អូខេ neither better nor worse អញ្ចឹងមានន័យថាយើងបាទធ្វើឲ្យវាធ្ងន់ធ្ងរឬក៏វាប្រសើរជាងមុនណាអញ្ចឹងអាហ្នឹងមិនដែរត្រូវឬក៏អត់ Number 2 some disaster which people thought were natural are actually man-made អញ្ចឹងគេថាបាទគ្រោះមហន្តរាយខ្លះណាបាទគ្រោះមហន្តរាយខ្លះដែលមនុស្សទូទៅគិតថាវាជាគ្រោះដែលមកពីកើតចេញពីធម្មជាតិតាមពិតទៅជាបាទគ្រោះដែលវាកើតចេញពីមនុស្សរបស់យើងទេណាមនុស្សជាអ្នកបង្កើតទេដូចខ្ញុំនិយាយអញ្ចឹងដូចជាអីគេភាពរាំងស្ងួតឬក៏ទឹកជំនន់ឥឡូវយើងនិយាយទៅទឹកជំនន់បាទអាចថាមកពីមនុស្សយើងដែរកាប់ឈើបាទកាប់ឈើអស់កាន់តែច្រើនទៅមានអីទប់ទឹកមិនយ៉ាងហ្នឹងបាទអញ្ចឹងអាហ្នឹងយើងធ្លាប់រៀនដឹងទាំងអស់គ្នាហើយអាហ្នឹងវា man made អាចថា man made ក៏បានដែរ Number 3 farmers in Nepal cut down tree in order to damage the environment ចឹងគេថា farmer កសិករនៅប្រទេសនេប៉ាល់កាប់ព្រៃឈើដើម្បីបំផ្លាញនៅបរិស្ថានរបស់ពួកគេហេតុអីទៅត្រូវឬក៏ខុសណាបាទនៅពេលស្ដាប់ហើយគឺដាក់ត្រូវឬក៏ខុស Okay, number 4 if farmers in Nepal knew enough about forestry they could cut wood without damaging the forest បាទអញ្ចឹងគេថាបើសិនជាកសិករនៅនេប៉ាល់ដឹងបាទណាដឹងគេថាមានចំណេះវិជ្ជាគ្រប់គ្រាន់ណាបាទមានចំណេះដឹងគ្រប់គ្រាន់អំពីការកាប់ព្រៃឈើឬក៏ការមើលថែរក្សាដើមឈើអីហ្នឹង forestry បាទរុក្ខប្រមាញ់អីហ្នឹងគឺពួកគេអាចកាត់ដើមឈើដោយបាទមិនធ្វើឲ្យប៉ះពាល់ដល់ព្រៃឈើបើសិនគេដឹងណា Number 5 the last one if farmers in Nepal create a man-made disaster they should solve the problem by themselves គេថាបើសិនជាប្រជាកសិករនៅនេប៉ាល់នេះបាទបង្កើតនៅគ្រោះនឹងខ្លួនឯងអញ្ចឹងពួកគេត្រូវតែឬក៏គួរតែណាអញ្ចឹងពួកគេគួរតែដោះស្រាយបញ្ហានឹងខ្លួនឯងបាទបង្កើតខ្លួនឯងដោះស្រាយខ្លួនឯងទៅអញ្ចឹងឥឡូវបាទដើម្បីបានជាចម្លើយមានតែទៅស្ដាប់បាទ listening របស់គេទេថាតើបាទចម្លើយចេញមក true or false Chapter 5 Unit 2 Who is responsible? Section A3 Listen to more information about natural disasters. In Unit 1, we read about natural disasters and began to look at how they may be dealt with. Because they are natural disasters and therefore caused by nature, we may imagine that they are like an enemy that threatens us, but cannot be defeated in the normal way. Nevertheless, things can be made either better or worse. Bangladesh's large population, for example, makes things worse, while its irrigation system makes things better. In recent years, however, we have begun to realize that some disasters that seem to be natural are actually man-made. This is because we now understand more about how we are part of our environment and how, if it is changed, our lives must also be changed, and if it is damaged, disaster must threaten. The trouble is that the damage is usually done without anyone realizing it. For example, when farmers in Nepal cut down trees, they only think about the wood they need. They don't think about the rivers that will dry up under a hot sun without any shade, or the topsoil that will be washed away and cause floods in Bangladesh, or a change in climate that will bring too much or too little rain when the forests have been cut down. The problem is complex, so a variety of possible solutions must be explored. Education is probably the most important factor, but even if Nepalese farmers understood the situation more,
they would still need wood in order to survive. Either they must be able to use another material instead of wood, or know enough about forestry to cut wood without damaging the forest. To achieve this, however, responsibility for the problem must be shared by the whole of society, because farmers can hardly solve such a problem by themselves. In order to avoid such man-made disasters, therefore, it is important that people must learn to work with and respect each other, as well as work with and respect the environment. អូខេអញ្ចឹងចប់ហើយបាទអញ្ចឹងបើសិនជាស្ដាប់អត់បានទេអាចត្រឡប់ទៅវិញណាស្ដាប់ម្ដងទៀតបានខាទៅក្រោយវិញទៅហើយស្ដាប់ម្ដងទៀតស្ដាប់ម្ដងមិនយល់ស្ដាប់2 ដងមិនយល់ស្ដាប់3 ដងអូខេអញ្ចឹងយ៉ាអាហ្នឹងគឺជាកិច្ចការទី1ដែលអ្នកទាំងអស់គ្នាត្រូវធ្វើហើយផ្ញើមកឲ្យខ្ញុំណាមាន1រហូតដល់5ហ្នឹងហើយមានកិច្ចការមួយទៀតគឺបាទតកតងទៅនឹងលំហាត់ B ហ្នឹងគឺគេឲ្យឆ្លើយទៅនឹងសំណួរបាទអញ្ចឹងយើងមើលទៅបាទមានគេនិយាយថាម៉េចខ្លះ listen to the information about natural disaster again then ask the next question 1 2 and 3 then listen again and answer the question 4 and 5អញ្ចឹងហ្នឹងយ៉ាឆ្លើយទាំងអស់ហ្នឹងឯងឥឡូវខ្ញុំធ្វើការបកប្រែសំណួរហ្នឹងឲ្យទាំងអស់ទៅបាទឃើញថារឿងច្រើនតិចដែរណាបាទសំណួរទី1គេសួរអីគេ What is the enemy that cannot be defeated in a normal way អញ្ចឹងគេសួរថាតើសត្រូវបាទអីដែលมันអាចយកឈ្នះបាទនៅតាមរបៀបបាទធម្មតាបានអូខេ normal way បាទយើងធ្វើធម្មតាគឺអាចយកឈ្នះបានទេបាទសត្រូវអីគេ What can the enemy be defeated in a normal way ហេតុអីក៏បាទសត្រូវហ្នឹងបាទគឺมันអាចយកឈ្នះបានតាមបាទរយៈមធ្យោបាយធម្មតាណាបាទរឿងដែលយើងធ្វើធម្មតាគឺធ្វើមិនបានទេ And number 2 What do Nepalese farmers do to damage the environment without realizing it បាទអញ្ចឹងសួរថាតើបាទប្រជាកសិករនេប៉ាល់ធ្វើអ្វីណាដែលវាបង្កឲ្យមានការខូចខាតទៅដល់បរិស្ថានរបស់ពួកគេដោយមិនដឹងខ្លួនណាបាទធ្វើអីគេបាទគាត់ធ្វើអត់ដឹងណាបាទគាត់ធ្វើដោយមិនដឹងគេហៅថា ignorant ដោយខ្វះបាទចំណេះដឹងណា What do they think about what they're doing it ចឹងសួរថាពួកគេគិតបាទគិតមិនអំពីអ្វីដែលពួកគេកំពុងតែធ្វើហ្នឹងបាទពួកគេគិតមិនបានធ្វើអញ្ចឹង Number 3 What are the 3 examples of man-made disaster caused by this damage to the environment ចឹងគេសួរថាបាទតើបាទឧទាហរណ៍3អ្វីខ្លះណាគេលើកឧទាហរណ៍3អញ្ចឹងឧទាហរណ៍គេខ្លះបាទដែលវាធ្វើឲ្យគ្រោះដែលបង្កឡើងដោយមនុស្សហ្នឹងបាទវាធ្វើឲ្យមានការខូចខាតទៅដល់បរិស្ថានហ្នឹងបាទលើកឧទាហរណ៍3ហ្នឹងមកណា And number 4 Education is an important factor គេថាបាទការអប់រំគឺជាកត្តាដ៏សំខាន់ Why ហេតុអីNevertheless, the Nepalese farmer needs something else in order to avoid creating a man-made disaster and at the same time survive. What? ប៉ុន្តែ nevertheless បកប្រែប៉ុន្តែប្រជាកសិករនេប៉ាល់គឺនៅតែត្រូវការអីផ្សេងទៀតដើម្បីបាទបញ្ជៀសនៅគ្រោះដែលបង្កើតឡើងឬក៏បង្កឡើងដោយមនុស្សហ្នឹងបាទក្នុងពេលតែមួយឬក៏ព្រមគ្នាហ្នឹងបាទសួរថាអីណាអីគេអាហ្នឹងបាទអីគេ And 5 the last one why must the whole Nepalese society share responsibility for problems created by farmers in Nepal ជាងបកថាម៉េចបាទហេតុអីក៏បាទសង្គមនេប៉ាល់គេដាក់អីគេ Nepalese society គឺបាទសង្គមនេប៉ាល់គឺបានន័យថាប្រទេសនេប៉ាល់និយាយចឹងទៅបាទប្រជាជននេប៉ាល់ទាំងអស់បាទគឺត្រូវបាទចូលរួមទទួលខុសត្រូវ share responsibility គឺចូលរួមទទួលខុសត្រូវសម្រាប់បាទឬក៏ចំពោះបញ្ហាដែលបង្កឡើងដោយប្រជាកសិករនៅនេប៉ាល់ហេតុអីក៏ត្រូវចូលរួមណាហេតុអីអូខេអញ្ចឹងអាហ្នឹងចម្លើយទាំងអស់ហ្នឹងគឺមាននៅក្នុងបាទ listening ដែលខ្ញុំចាក់មិញហ្នឹងបាទគឺមាននៅទាំងអស់អញ្ចឹងដូចខ្ញុំថាអញ្ចឹងបើសិនតែស្ដាប់ម្ដងអត់យល់គឺស្ដាប់2 ដងអត់យល់3 ដងអត់យល់4 ដងអូខេស្ដាប់ទៅមិនមែនដូចនៅក្នុងថ្នាក់ដែលយើងចាក់តែម្ដងអីចឹងទៅក៏ហើយអូខេបាទឬក៏គ្រូអានតែម្ដងហើយគឺហើយឬក៏2 ដងអីបាទអញ្ចឹងអីនៅពេលនេះគឺមិនដូចបាទអ្វីដែលយើងរៀនជាក់ស្ដែងទេអញ្ចឹងអាចថាស្ដាប់ដងទៀតស្ដាប់ឲ្យយល់ទៅណាបាទជាចំណេះដឹងរបស់យើងទាំងអស់គ្នាទេណា
ចឹងខ្ញុំគិតថាដូចច្រើនបន្តិចហើយនៅក្នុងមេរៀនហ្នឹងគឺខ្ញុំអត់ចង់ទៅមុខអីណាទៀតទេគឺខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងនៅក្នុងមេរៀនហ្នឹងចឹងសរុបមកគឺយើងរៀនទៅពាក្យចំនួន10ពាក្យហើយយើងមានលំហាត់ឬក៏ homework ចំនួន2ដែលត្រូវផ្ញើមកឲ្យខ្ញុំអូខេចឹងមេរៀនហ្នឹងគឺមានតែប៉ុណ្្នឹងយើងនឹងជួបគ្នានៅវីដេអូក្រោយ See you